ចន្ទក្រុងផ្ដាល់ហរញ្ញបទានបន្ថែមជាង560ពាន់លៀនដុល្លារដើម្បីស្រង់វិស័យអជនអត្របរដ្ឋាភិបាលចន្ទនិងផ្ដាល់ហរញ្ញបទានជាង560ពាន់លៀនដុល្លារអាមេរិកបន្ថែមទៀតដល់បណ្ដាក្រុមហ៊ុនអភិវឌ្ឍន៍តាមរយៈធនាគារនៅត្រឹមដំណេចឆ្នាំ2024នេះដើម្បីជួយស្រោចស្រង់វិស័យអជនអត្របចន្ទដែលកំពុងដាំក្បាលចុះនិងដែលបានធ្វើឲ្យប៉ះពាល់ដល់កំណើនសេដ្ឋកិច្ច ចិត្តដើមនេះព្រះតាមកិច្ចផ្សាយរបស់សាវិមានជប៉ុន Nikkei Asia ក្រមរដ្ឋមន្ត្រីមកពីទីព្រះងារជាច្រើនរូបជាច្រើនរួមទាំងក្រសួងលំនោដ្ឋានិងអភិវឌ្ឍន៍ទីក្រុងជុនណបតនិងធុនិកាកណ្ដាលចិនផងបានថ្លែងក្នុងសនសិទ្ធសាប្រមាននៅទីក្រុងបេកាំងខាប្រទេសចិនដែលមានសេដ្ឋកិច្ចធំបំផុតទី2របស់ពិភពលោកនិងដាក់បញ្ចូលគម្រោងអភិវឌ្ឍន៍អចិន្រ្ត្រៃយ៍បន្ថែមចូលទៅក្នុងបញ្ជីឈ្មោះពិសេស ដែលធនធានគីនីនីបាននឹងកំពុងប្រើប្រាស់សម្រាប់ជួយដល់ការសម្រេចចិត្តផ្ដោលអន្តទៀនចាប់តាំងពីខែមករាដល់ឆ្នាំ2024មកលោកនេះហងរដ្ឋមន្ត្រីក្រសួងលំន្ឋាននិងអភិវឌ្ឍន៍ទីក្រុងជន់បត្តិរបស់ចិនបាននិយាយថាកាលពីថ្ងៃពុធទី16ខែតុលារដ្ឋាភិបាលចិនបានអនុម័តការផ្ដល់ហិរញ្ញវត្ថុថ្មីចំនួន313,000លានដុល្លារអាមេរិករួចហើយហើយប្រកាសថានឹងអនុម័តយ៉ាងតិច 562ពាន់លានដុល្លាររិចបន្ថែមទៀតនៅត្រឹមដំណាច់ឆ្នាំ2024នេះជាមួយគ្នានេះរដ្ឋាភិបាលចិនក៏នឹងបដល monethi សម្រាប់ការជួសជុលកាយលម្អលំនូវឋានចាស់ចាស់នៅតាមភូមិចំនួន1លានខ្នងផងដែរប៉ុន្តែមិនបានបញ្ជាក់ពីចំនួនទឹកប្រាក់ចាក់លក្ខនោះទេរដ្ឋមន្ត្រីចិនក្រុមនេះបានបង្ហាញសុខទិដ្ឋនិយមថាទីផ្សារអចលនទ្រព្យចិត្តអចលនទ្រព្យចិន នឹងចាប់ផ្ដើមស្ទុះ ng ើបឡើងវិញបន្ទាប់ពីការកែសម្រួលរយៈពេល3ឆ្នាំហើយលោករំពឹងថាទីណៃទីផ្សារលំនើធានានៅខែតុលាឆ្នាំនេះនឹងមានភាពល្អប្រសើរឡើងវិញសូមបញ្ជាក់ថាសន្ទុបផ្សារហ៊ុនក្រុងសៀងហៃបានហក់ឡើងជាង1%ភ្លាមៗបន្ទាប់ពីសន្តិសុខផ្សារព័រមៀនខាងលឿននេះបានចាប់ផ្ដើម